លោកបងកាយគ្រប់ជំរាបសួរបងប្អូនបងប្អូនក៏ដូចជាសួស្ដីមិត្តសាស្ត្រសាស្ត្រដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារពីខាងក្រុមហ៊ុន DM3 កំពុងត្រូវការជើបុគ្គលិកដូចខាងក្រោមផ្នែកទី1ផ្នែកខាង HR Office ចំនួន1សម្រាប់ប្រាក់ខែយើងអាចចរចាគ្នាបានទី2ផ្នែកខាង Marketing ចំនួន3សម្រាប់ប្រាក់ខែក៏អាចចរចាគ្នាបានទី3ផ្នែកខាង StoreSellerចំនួន3សម្រាប់ប្រាក់ខែក៏អាចចរចាគ្នាបានទៅតាមសមត្ថភាពរបស់បេក្ខជនអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់ជូនទៅដល់បេក្ខជនឬក៏បេក្ខនារីដែលមានបំណងចង់ដាក់ពាក្យសំទី1ទទួលបានប្រាក់ខែខ្ពស់ទី2ទទួលបានប្រាក់ខែទី13ប្រាក់ខែលើកទឹកចិត្តប្រចាំឆ្នាំទី3ទទួលបានការធ្វើការងារ6ថ្ងៃក្នុងមួយសប្តាហ៍មានការឈប់សម្រាកទៅតាមថ្ងៃបុណ្យជាតិទី4ផ្ដល់នៅអាហារថ្ងៃត្រង់មួយពេលទី5ធ្វើការងារចាប់ពីម៉ោង8រហូតដល់ម៉ោង5ទី6ឱកាសទទួលបានការបណ្ដុះបណ្ដាលនិងអភិវឌ្ឍជំនាញបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រសិស្សដែលមានបំណងចង់ផ្ញើ CV ក៏អាចផ្ញើ CV បានតាមរយៈ email នៅក្នុង poster ឬក៏បើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ក៏ចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0997717164ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខទូរស័ព្ទតាម Telegram0897717164សម្រាប់អាសយដ្ឋានរបស់ក្រុមហ៊ុនគឺនៅផ្ទះលេខ003004ផ្លូវ70សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញអញ្ចឹងគណៈពេលនេះក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe Channel ពិភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែល Admin នឹងផុសជាប្រចាំថ្ងៃគណៈពេលនេះ Admin សូមអរគុណសូមគោរពលា